បាទគណៈពេលនេះមានកករណីគ្រោះថ្នាក់ចរាចរណ៍មួយបណ្ដាលមកពីរថយន្តបាទសណ្ដោងដឹកទូកុងតឺន័របាទហិញ្ញាយថយក្រោយខ្វះការប្រុងប្រយ័ត្នបាទថយមកកិនម៉ូតូវែវដែលជិះដោយនរីម្នាក់ចំពាក់កណ្ដាលខ្លួនរងរបួសយ៉ាងធ្ងន់ធ្ងរតែម្ដងហើយទីតាំងកើតហេតុនេះនៅតាមបណ្ដោយផ្លូវមាត់បលាយក្នុងភូមិកណ្ដាលបាទផ្លូវមាត់បលាយជប៉ុនភូមិកណ្ដាលសង្កាត់រលួសខណ្ឌដង្កោ រដ្ឋយាធិនីភ្នំពេញគណៈវិលីមកមួយនេះហើយជន់រងគ្រោះត្រូវបានបញ្ជូនទៅកាន់ទីពេទ្យដែរបាទហើយយើងខ្ញុំធ្វើការផ្សាយនេះនៅគណៈវិលីមកមួយរសៀលត្រូវនៅថ្ងៃទី3ខែតុលាឆ្នាំ2026បាទសូមអញ្ជើញទស្សនាទិដ្ឋភាពទាំងស្រុងបាទហើយយើងចង់ដល់ព័ត៌មានយើងទៅសួរសមាជិកទីបាទក្នុងនាមយើងអ្នកសារព័ត៌មានបាទដោយសារមកក្រោយដែរហើយចំណាយអ្នកបើកបរគឺត្រូវបានបញ្ជូនទៅកាន់ប៉ុស្តិ៍នគរបាលរដ្ឋបាលសង្កាត់លូផង
មុនពេលកើតហេតុហ្នឹងឡានហ្នឹងគាត់បើកមកយ៉ាងណាយ៉ាងម៉េចបានជឿទៅកាន់អូសិតអូឈាមកុំឲ្យជាប់ឈាមបាទហើយមកកិនជន់រងគ្រោះបាក់បែកជាប់កង់ឡានកង់អីពេញទាំងអស់បើឡានហ្នឹងមុនវោគាត់ជិះចូលឈាមណាស់តែគាត់ជិះហួសផ្លូវហើយនារីរងគ្រោះហ្នឹងគាត់ជិះម៉ូតូនៅពីក្រោយដល់ពេលយ៉ាយ៉ាបានទឹកកផ្លែទេនារីរងគ្រោះកំពុងដឹងខ្លួនបាននិយាយយ៉ាងណាថាអត់បានទឹកកផ្លែទេបាទយ៉ាមកកិនហើយនារីរងគ្រោះឈ្មោះកនកនសុភ័ណ្ឌហើយបាទ38ឆ្នាំរស់នៅភូមិកណ្ដាលសង្កាត់រលួសខណ្ឌកៅរីរាជធានីភ្នំពេញហ្នឹងបាទអរគុណហើយឥឡូវនេះអ្នកបើកបររថយន្តហ្នឹងគឺត្រូវបានយើងសមត្ថកិច្ចយើងឃាត់យកទៅកាន់ប៉ោះណាបាទបងបាទអរគុណណាស់គាត់ឈ្មោះកងសុភ័ណ្ឌអាយុកងសុភ័ណ្ឌបាទកងសុភ័ណ្ឌអាយុ38ឆ្នាំបងប្អូនប្រិមិត្តហើយយើងនេះគាត់ញ៉ែមកមិនដឹងថាគាត់ញ៉ែមិនឯងបងប្អូនប្រិមិត្តបាទអត់មើលហើយក៏តែមានដែរសត្វតំណែងនេះសាច់បាទសាច់បងប្អូនប្រិមិត្តបាទបាទមកចង្ហៀងនិយាយឲ្យចំពាក់កណ្ដាលខ្លួនមកក្រោមទាំងអស់បងប្អូនប្រិមិត្តទូទាំងអ្នកជនបាទហើយនេះតំណែងបាទយើងឃើញទេបងប្អូនប្រិមិត្តបាទហើយសមត្ថកិច្ចនគរបាលបាទលោកបានចុះមកដល់គោលដៅកន្លែងកើតហេតុនឹងបានធ្វើការឃាត់អ្នកបើកបររថយន្តនឹងយកទៅកាន់ប៉ោះនគរបាលរដ្ឋបាលសង្កាត់រលួសផងដែរបាទបងប្អូនប្រិមិត្តជាទីមេត្រីបាទដូចបងប្អូនប្រិមិត្តបានជ្រាបស្រាប់ហើយហើយនេះម៉ូតូជន់រងគ្រោះហើយនេះរថយន្តបាទពាក់ស្លាកលេខបាទយើងមើលបាទស្លាកលេខភ្នំពេញ 4A1602 បាទបងប្អូនប្រិមិត្តបាទរថយន្តមកបាទហើយម៉ូតូជន់រងគ្រោះគឺវ៉េវបងប្អូនប្រិមិត្តបាទវ៉េវហើយកន្លែងឈាមបាទឈាមបាទលុបដីលុបអីហ៎បងប្អូនប្រិមិត្តបាទហើយយើងឃើញបាទបាទនេះម៉ូតូជន់រងគ្រោះវ៉េវបាទពាក់ផ្លាកលេខបាទកណ្ដាលបាទ 1Q បាទ 2544 បាទបាទនេះអូយក្តៅអូយបាទបាទបងប្អូនប្រិមិត្តទូតនិកជនជាទីមេត្រីហើយមុនពេលកាត់ហេតុបើតាមការបញ្ជាក់ពីសមាជិកមូលដ្ឋានដែលលោកបានចុះមកដល់គោលដៅកន្លែងកាត់ហេតុនេះគឺរថយន្តនេះគាត់បានរញ៉ែចូលកន្លែងឃ្លាំងខាងនេះហើយគាត់រញ៉ែថយក្រោយមកបាទគាត់អត់បានមើលម៉ូតូគេបាទហើយអត់បានកាផ្លេបាទមកកិនចំមកកង់ក្រោយនឹងតែម្ដងតែឥឡូវនេះឃើញថាសមាជិកបានចុះមកដល់គោលដៅកន្លែងកាត់ហេតុហើយបាទហើយនេះឈាមសាច់អីជាប់កង់ឡានទំដុំទំដុំតែម្ដងបាទបាទបងប្អូនប្រិមិត្តជាទីមេត្រីបាទទីតាំងកើតហេតុយើងខ្ញុំសូមជម្រាបជូនបាទសម្តេចអាដាមលោកជំទាវអស់លោកលោកស្រីប្រិមិត្តរបស់ព័ត៌មានឌីសាំញូហើយបានជ្រាបថាទីតាំងកើតហេតុនេះគឺនៅតាមផ្លូវមាត់បលាយជប៉ុនស្ថិតនៅក្នុងភូមិកណ្ដាលសង្កាត់រលួសខណ្ឌដង្កោរាជធានីភ្នំពេញបាទករណីគ្រោះថ្នាក់ចរាចរណ៍គឺរថយន្តដឹកទូកុងតឺន័របាទយ៉ែថយក្រោយបាទខ្វះការប្រុងប្រយ័ត្នអត់បានមើលម៉ូតូជន់រងគ្រោះហើយបានកិនបាទជន់រងគ្រោះចំពាក់កណ្ដាលខ្លួនមកក្រោមបាទខ្ទេចមួយចំហៀងខ្លួនតែម្ដងរងរបួសយ៉ាងធ្ងន់ធ្ងរត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យភ្លាមៗចំណែកឯអ្នកបើកបររថយន្តត្រូវបានសមត្ថកិច្ចនាំខ្លួនទៅកាន់ប៉ោះនគរបាលរដ្ឋបាលសង្កាត់រលួសផងដែរហើយទីតាំងកើតហេតុនេះដូចខ្ញុំបានជម្រាបហើយគឺនៅខណៈវេលាម៉ោង1រសៀលត្រូវនឹងថ្ងៃទី3ខែតុលាឆ្នាំ2021យើងនេះបាទហើយឥឡូវនេះបាទសមត្ថកិច្ចនគរបាលបាទជំនាញផ្នែកចរាចរណ៍
គឺលោកបានចុះមកដល់ហើយលោកមិនទាន់បានបាយទេបាទលោកមកដល់ហើយបាទហើយឥឡូវនេះយើងមិនទាន់ដឹងណាបាទក៏របាយសិនបាទបាទអ៊ីនធឺណិតរៀងដាច់ដាច់បាទថតបានច្រើនបានថតច្រើនក្បាលឡានទៀតវីដេអូហ្វិចវីដេអូបាទហើយយើងឃើញបាទនេះម៉ូតូជន់រងគ្រោះបងប្អូនប្រិមិត្តជាទីមេត្រីដែលលោកកំពុងតែធ្វើការតាមដានរាល់ការផ្សាយផ្ទាល់ពីអង្គភាពសារព័ត៌មាននៅតាមញូបាទយើងខ្ញុំដែលកំពុងតែធ្វើការផ្សាយផ្ទាល់នេះស្ដីអំពីករណីរថយន្តដឹកទូកុងទីន័របាទមួយគ្រឿងបើករយ៉ែបត់ចូលឃ្លាំងហើយរយ៉ែថយក្រោយវិញខ្វះការប្រុងប្រយ័ត្នអត់បានមើលម៉ូតូបាទសិតបំណែកសាច់បាទបាទខ្លាញ់សៃសៃបាទទៀតពេញទាំងអស់បាទអើដល់កបាទអើបាទបាទដោយសារពេលស្មាននេះបងប្អូនប្រជាពលរដ្ឋយើងលោកទទួលទានបាទអ្នកខ្លះគាត់ក៏មិនទាន់បានទទួលទានអាហារថ្ងៃត្រង់ផងហើយយើងមិនហ៊ានដាក់ភៀទេបាទហើយរថយន្តនេះគឺពាក់ផ្លាកលេខបាទខាងមុខគឺភ្នំពេញបាទ 3C បាទ2686បាទម៉ាក់ពុយសូបាទប្រភេទដឹកទូកុងទីន័របាទសណ្ដងលម្អដឹកទូកុងទីន័របានបុកនិងកិនបាទស្ត្រីម្នាក់អាយុ38ឆ្នាំបណ្ដាលឲ្យរងរបួសបាទខ្ទេចមួយចំហៀងខ្លួនបាទតាមកណាត់ខ្លួនចុះមកក្រោមតែម្ដងហើយទីតាំងកើតហេតុនេះគឺនៅតាមបណ្ដោយផ្លូវមាត់បលាយបាទស្ថិតនៅក្នុងមាត់បលាយជប៉ុនបាទស្ថិតនៅក្នុងភូមិរលួសបាទភូមិកណ្ដាលបងប្អូននៅប្រិមិត្តបាទភូមិកណ្ដាលសង្កាត់រលួសខណ្ឌដង្កោរាជធានីភ្នំពេញគណៈវិលាមម៉ោង1រសៀលត្រូវនឹងថ្ងៃទី3ខែតុលាឆ្នាំ2021យើងនេះហើយមុនពេលកាត់ហេតុយើងបានសួរសមត្ថកិច្ចគាត់បានបញ្ជាក់ថារថយន្តនេះបានបើកចូលទៅក្នុងឃ្លាំងហើយក៏រយ៉ែថយក្រោយដើម្បីបត់ចូលបាទប៉ុន្តែគាត់អត់បានមើលអ្នកជិះម៉ូតូបាទដែលគាត់ធ្វើតាមដំណើរតាមផ្លូវនេះហើយក៏កិនចំកង់ផ្នែកខាងក្រោយបំផុតបាទពីនោះគឺចំពាក់កដាលនៃខ្លួនចុះមកក្រោមមួយចំហៀងបាទខ្ទេចតែម្ដងហើយសាច់បាទនៅជាប់កង់រថយន្តនឹងបំណែកនៃសាច់បាទនៅពេញផ្លូវទាំងអស់បងប្អូននៅប្រិមិត្តគឺរងរបួសធ្ងន់ត្រូវបានបញ្ជូនទៅកាន់ទីពេទ្យផងដែរហើយចំណែកអ្នកបើកបររថយន្តខាងលើដែលរយ៉ាខ្វះការប្រុងប្រយ័ត្នខាងលើនេះក៏ត្រូវបានសមត្ថកិច្ចបាននាំខ្លួនទៅកាន់ប៉ុស្តិ៍នគរបាលរដ្ឋបាលសង្កាត់រលួសផងដែរហើយចំណែកក្រោយពីកើតហេតុគឺយើងឃើញមានសមត្ថកិច្ចជំនាញផ្នែកចរាចរណ៍នៃអធិការដ្ឋាននគរបាលខណ្ឌដង្កោលោកបានចុះមកដល់គោលដៅកន្លែងកើតហេតុដើម្បីធ្វើការពិនិត្យដើម្បីនឹងបកគលបាទរថយន្តនិងម៉ូតូខាងលើនេះតើឲ្យនគរបាលកាយឡ័យចរាចរណ៍ផ្លូវគោកបាទយើងឃើញហើយបងប្អូនប្រិមិត្តបាទនេះហើយអញ្ចឹងសូមបងប្អូនប្រិមិត្តបាទថ្ងៃនេះជាថ្ងៃទី3ហើយជិតដល់ថ្ងៃពិធីភ្ជុំបិណ្ឌប្រពៃណីជាតិយើងដែលបងប្អូនដែលបានត្រូវបានឈប់សម្រាកបាទពីការងារហើយក៏ធ្វើដំណើរទៅកាន់ស្រុកកំណើតទៅលេងឪពុកម្ដាយជីដូនជីតារបស់យើងគឺបង្កើនស្មារតីប្រុងប្រយ័ត្នទាំងអស់គ្នាបើកបរសូមមេត្តាគោរពនៅច្បាប់ចរាចរណ៍ផ្លូវគោកទាំងអស់គ្នាហើយបើកបរសូមមេត្តាកុំវ៉ាចែងបាទខ្លាចមានគ្រោះថ្នាក់ដោយយថាហេតុណាមួយហើយយើងឃើញនេះឥឡូវនេះគឺមានករណីគ្រោះថ្នាក់ចរាចរណ៍បាទដល់រថយន្តមួយគឺរថយន្តបាទម៉ាក់ពុយសូបាទពាក់ផ្លាកលេខភ្នំពេញ3C បាទមក26និង86បាទដឹកទូកុងទីន័របានរយ៉ែថយក្រោយបាទកិនទៅស្ត្រីម្នាក់ដែលជិះម៉ូតូម៉ាក់វេវបណ្ដាលឲ្យរងរបួសយ៉ាងធ្ងន់ធ្ងរបំផុតត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យផងដែរហើយដូចបងប្អូនប្រិមិត្តបានឃើញហើយបាទបាទហើយនៅតំបន់នេះអត់សូវមានសេវាទេបងប្អូនប្រិមិត្តទូរទស្សនិកជនហើយនេះយើងដាក់កន្លែងផតាំងដែលរថយន្តត្រូវបានកិនបាទនេះយើងឃើញហើយនេះកិនបងប្អូនប្រិមិត្តអើជាប់បាទសិតសាច់ខ្លាញ់បាទពេញទាំងអស់
បាទនេះយើងមិនហ៊ានដាក់គីបងប្អូនប្រិមិត្តដោយសារសូមរក្សាដូចផងហើយអត់ហ៊ានឲ្យជាប់ឈាមទេយើងដាក់ពីចម្ងាយគ្រាន់តែចង្អុលប្រាប់ថាកង់ខាងក្រោយនេះតែម្ដងបងប្អូនប្រិមិត្តបាទនេះបាទហើយម៉ូតូនៅឌូចងាងាងមិនទាន់លើកចេញនេះបំណែកនៃសាច់ជន់រងគ្រោះបាទពេញផ្លូវហើយខាងនេះបាទហើយត្រូវបានកាយដីលុបហើយបងប្អូនប្រិមិត្តបាទសັດសាច់បាទសាច់ទាំងដុំទាំងដុំតែម្ដងបាទហើយនេះម៉ូតូជន់រងគ្រោះបងប្អូនប្រិមិត្តទូទាំងអ្នកជនហើយរថយន្តយ៉ាយចូលនេះឃ្លាំងខាងលើនេះបងប្អូនប្រិមិត្តបាទនេះឃ្លាំងនេះផ្លូវខាងនោះបាទហើយយ៉ាយចុះយ៉ាយឡើងនេះសិតតែខាវរបស់ជន់រងគ្រោះបងប្អូនប្រិមិត្តបាទបាទនេះខាវគាត់បាទអាវគាត់សិតបាទត្រូវបានផ្លាស់បញ្ជូនទៅកាន់ថាមន្ទីរពេទ្យបាទត្រូវបានរថយន្តសង្គ្រោះមិនទាន់របស់មន្ទីរពេទ្យពហុព្យាបាលមលិសបាទដឹកយកជនរងគ្រោះខាងលើនេះទៅកាន់មន្ទីរពេទ្យផងដែរបាទបងប្អូនប្រិមិត្តជាទីមេត្រីដែលលោកកំពុងតែធ្វើការតាមដានការផ្សាយផ្ទាល់ពីអង្គភាពសារព័ត៌មាន The Time News ដែលមានខ្ញុំបាទលោកវិចិត្រកំពុងតែឈរធ្វើសេចក្តីរាយការណ៍បាទនៅទីតាំងកន្លែងកើតហេតុករណីបាទរថយន្តកុងទីន័របាទមួយគ្រឿងដែលគាត់បានបើករយ៉ែថយក្រោយចូលឃ្លាំងរបស់គាត់ហើយខ្វះការប្រុងប្រយ័ត្នបានមកបុកនិងប៉ះម៉ូតូបាទម៉ាកវ៉ាវមួយគ្រឿងបណ្ដាលឲ្យស្ត្រីអាយុ38ឆ្នាំម្នាក់រងរបួសយ៉ាងធ្ងន់ធ្ងរបំផុតត្រូវបានរថយន្តនេះកាន់ចំកង់ខាងក្រោយនៃចំហៀងខាងឆ្វេងបាទហើយបែកសាច់បាទជាប់ពេញកង់រថយន្តកង់អីទាំងអស់បាទហើយទីតាំងនេះគឺស្ថិតនៅតាមបណ្ដោយផ្លូវមាត់បលាយក្នុងមាត់បលាយជប៉ុនបាទក្នុងភូមិកណ្ដាលសង្កាត់លលួសបាទខណ្ឌដង្កោរាជធានីភ្នំពេញបាទហើយជនអ្នកបើកបររថយន្តបង្កខាងលើនេះត្រូវបានសមត្ថកិច្ចឃាត់ខ្លួនយកទៅកាន់ប៉ោះនគរបាលរដ្ឋបាលបាទសង្កាត់លលួសផងដែរបាទដៅក្តៅថ្ងៃមើលអត់ឃើញតិចមែនកណាត់ខ្លួនមកនោះមើលសាច់ដល់សាច់បាញ់បាសមកកណាត់ខ្លួនតិចបងប្អូននៅប្រិមិត្តបាទខ្លាញ់បាទជាប់កង់រថយន្តនេះឈាមបាទបងប្អូនប្រិមិត្តទូរទស្សន៍អ្នកជនជាទីមេត្រីដែលលោកកំពុងតែធ្វើការតាមដានរាល់ការផ្សាយផ្ទាល់ពីអង្គភាពសារព័ត៌មានឋានញូដែលមានខ្ញុំបាទលោកវិចិត្រធ្វើសេចក្តីរាយការណ៍បាទស្ដីអំពីករណីគ្រោះថ្នាក់ចរាចរណ៍ដ៏រន្ធត់មួយគឺរថយន្តម៉ាកពុយសូពាក់ផ្លាកលេខភ្នំពេញ 3C2686 ជារថយន្តប្រភេទសណ្ដោងដឹកទូកុងទីន័របានរយ៉ាយចូលឃ្លាំងបាទមួយកន្លែងដែលមានទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវមាត់បលាយជប៉ុនដែលមានទីតាំងស្ថិតនៅក្នុងភូមិកណ្ដាលសង្កាត់លលួសខណ្ឌដង្កោរាជធានីភ្នំពេញរយ៉ាយថយក្រោយដើម្បីបត់ចូលទៅឃ្លាំងខាងលើនេះហើយក៏មានការធ្វើប្រហែសអត់បានមើលរថយន្តមើលម៉ូតូបាទជនរងគ្រោះក៏បានបុកនិងប៉ះបណ្ដាលឲ្យជនរងគ្រោះដួលបាទធ្លាក់ពីលើម៉ូតូហើយរថយន្តខាងលើនេះកាន់ចំកង់ខាងក្រោយបាទនៃចំហៀងខាងឆ្វេងបណ្ដាលឲ្យខ្ទេចមួយកំណាត់ខ្លួនខាងក្រោយនេះតែម្ដងមួយចំហៀងខ្លួនបាទរងរបួសយ៉ាងធ្ងន់ធ្ងរត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យផងដែរហើយចំណែកអ្នកបើកបរបាទរថយន្តបង្កដែលធ្វើប្រ
្រហែលខាងលើនេះក៏ត្រូវបានសមត្ថកិច្ចចាប់ខ្លួនយកទៅកាន់ប៉ោះនគរបាលរដ្ឋបាលសង្កាត់លលួបាទហើយក្រោយពីកាត់ហេតុយើងឃើញថានគរបាលប៉ោះរដ្ឋបាលសង្កាត់លលួបានសហការជាមួយនឹងកម្លាំងជំនាញនៃផ្នែកចរាចរណ៍នៃអធិការដ្ឋាននគរបាលខណ្ឌដង្កោលោកបានចុះមកដល់គោលដៅកន្លែងកាត់ហេតុនេះដើម្បីធ្វើការពិនិត្យនិងវាស់វែងបាទប្រគល់ទៅឲ្យសមត្ថកិច្ចជំនាញផ្នែកចរាចរណ៍នៃអធិការដ្ឋាននគរបាលខណ្ឌដង្កោសហការជាមួយនឹងកម្លាំងជំនាញនៃការិយាល័យចរាចរណ៍ផ្លូវគោកដើម្បីធ្វើការវាស់វែងនិងកំណត់ហេតុយករថយន្តខាងលើរួមទាំងម៉ូតូជនរងគ្រោះយកទៅរក្សាទុកនៅការិយាល័យចរាចរណ៍ផ្លូវគោករួមចាំធ្វើការដោះស្រាយគ្នាបន្តទៀតនៅពេលក្រោយតាមទេពធីផ្លូវច្បាប់បាទអរគុណណាស់ចំពោះបងប្អូនប្រិយមិត្តទូរទស្សន៍អ្នកជនដែលលោកបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការចូលធ្វើការតាមដានរាល់ការផ្សាយផ្ទាល់ពីអង្គភាពសារព័ត៌មានទៅតាមញូយើងខ្ញុំបាទយើងខ្ញុំសូមលំអរកាយនិងបញ្ចប់ការផ្សាយត្រឹមនេះរាល់កំហុសឆ្គងតែកាយវិការពាក្យសម្ដីត្រង់ណាមិនសមរម្យណាមួយសូមសម្ដេចអាដាមលោកជំទាវអ្នកអង្ញាអស់លោកស្រីប្រិមិត្តមេត្តាខន្តីនិងអភ័យទោសដល់យើងខ្ញុំផងបាទសូមអរគុណសូមបញ្ចប់ការផ្សាយត្រឹមនេះបាទ